ជំរាបសួរស ስተ ីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះវីស្ណាបច្ចុប្បន្នខ្ញុំគឺជានិស្សិតកំពុងបន្តការសិក្សាផ្នែកបរិម្មត្តជនខ្ពស់នៅសាធារណរដ្ឋប្រជាប្រិយខាងត្បូងហើយនៅក្នុងវីដេអូនេះមួយដែរខ្ញុំនៅបង្រៀនអ្នកទាំងអស់គ្នាអំពីថាតើខ្ញុំធ្វើដូចម្តេចដើម្បីទទួលបានឱកាសមកបន្តការសិក្សានៅទីនេះដោយក្តីថ្លៃ។ Hello everyone my name is Visna currently I am a student who study in South Korea for master degree And in this video I'm going to show you guys about how did I come to Korea to study for free. So I'm going to speak in my language which is Khmer and if you want to watch this video you can just click on the subtitle button because I'm going to put the subtitle for you guys. អឺមកនឹងចាប់ផ្ដើមអឺនិយាយអំពីហេតុក៏មួយនេះខ្ញុំសូមណែនាំខ្លួនឲ្យខ្ញុំសិនខ្ញុំឈ្មោះវាសនាហើយខ្ញុំគឺជានិស្សិតកំពុងសិក្សាផ្នែកបរិញ្ញាបត្រ ជាជាន់ខ្ពស់អនុបណ្ឌិតនៅក្នុងសាកលវិទ្យាល័យមួយនៅក្នុងប្រទេសកូរ៉េខាងត្បូងហើយជំនាញរបស់ខ្ញុំរៀនហរឆៃនេះគឺពាក់ព័ន្ធជាមួយនៅខាងជំនាញ Animal Science and Technology ហើយខ្ញុំបានមកដល់ប្រទេសកូរ៉េនេះគឺតាំងពីឆ្នាំ2020និយាយទៅខ្ញុំជាប់អាហារវកនេះគឺ GIS 2020អាហារវករបស់រដ្ឋាភិបាលកូរ៉េក្នុងឆ្នាំ2020ហើយនៅពេលដែលខ្ញុំមកប្រទេសកូរ៉េខាងត្បូងត្បូងនឹងគឺខ្ញុំត្រូវរៀនភាសាកូរ៉េរយៈពេល1ឆ្នាំ ហើយនៅពេលដែលខ្ញុំរៀនចប់រយៈពេល1ឆ្នាំហើយបានខ្ញុំបានមកបន្តចូលដល់ဌာនក្រៅអំពីសិក្សាដែលខ្ញុំបន្តការសិក្សានៅទៅលើဌာនអនុបណ្ឌិតទៅលើជំនាញរបស់ខ្ញុំហើយខ្ញុំបានជ្រើសរើសនៅពេលដែលខ្ញុំមកផែរហ័កកមួយនឹងអញ្ចឹងមុននឹងចាប់ផ្ដើមអ្នកនរគ្នាអាចជួយ subscribe លើ YouTube channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីថ្មីអំពីអាហារបង្កកការសិក្សានិងការដើរលេងការរស់នៅនៅក្នុងប្រទេសកេរខាងត្បូងខ្ញុំបានចែកលេខជាច្រើនដែរ នៅក្នុង YouTube channel របស់ខ្ញុំ channel ខ្ញុំអាយចែកមើលបានហើយក៏ជួយ like subscribe នៅវីដេអូដែលខ្ញុំបាន post សូមអរគុណហើយទៅគឺជាអាហារបករណ៍រដ្ឋាភិបាលកូរ៉េអាហារបករណ៍រដ្ឋាភិបាលកូរ៉េឬក៏ភាសាអង់គ្លេសហៅថា Global Korea Scholarship GKS គឺជាអាហារបករណ៍មួយដែលបង្កើតឡើងដើម្បីផ្ដល់ឱកាសទៅនិស្សិតបរទេសទាំងឡាយណាដែលមានបំណងចង់មកបន្តការសិក្សានៅប្រទេសកូរ៉េខាងត្បូង ដែលហានិភកកមួយនេះផ្ដោទៅលើទាំងဌនាបរិញ្ញាបត្រនិងဌនាក្រោយអដំដូចជាဌនាអនុបណ្ឌិតនិងဌនាបណ្ឌិតហើយហានិភកកមួយនេះគឺបានផ្ដល់អធិបាយដោយយើងជិះឆ្លារដូចជាថ្លៃទីបងថៃសាលាឲ្យថ្លៃចាយវាប្រចាំខែហើយថ្លៃដូចជាធានារងឬក៏គេហៅថា insurance ហ្នឹងគឺគេផ្ដល់ឲ្យយើងតែម្ដងនៅពេលដែលយើងទតទួលបានហានិភកកមួយនេះអូហានិមួយទៀតគឺ អសមរជនហាសមរជនហាតាំងម៉ាកតាំងតើគឺក៏គេផ្ដាល់ឲ្យយើងដែរនៅពេលដែលយើងមកកូរ៉េហ្នឹងគឺគេបានតែងឲ្យហើយមួយទៀតនៅពេលដែលយើងរៀនចប់យើងត្រឡប់ទៅប្រទេសរបស់យើងវិញក៏គេផ្ដាល់ជាសមរជនហាឲ្យយើងដូចគ្នាហើយហ្នឹងហើយអ្នកទាំងអស់គ្នាចំពោះអាហិរពករដ្ឋាភិបាលកូរ៉េហ្នឹងគឺយើងទទួលបានគេហៅថាអាលូវិនណាគឺយើងទទួលបានមូលៀនវ៉ុនសម្រាប់ឋានក្រៅម្ដងសិក្សា ចឹងមួយលៀនវ៉ុនគឺសម្រាប់បើសិនជាយើងគិតជាលុយដុល្លារប្រហែលជាខ្ទង់800ជាងឬក៏790000វាអាស្រ័យទៅលើអត្រាបដូរប្រចាំថ្ងៃចឹងហ្នឹងណានឹងហើយហើយមួយទៀតអឹមកាលពីអឺអាឡូវិនហ្នឹងហើយគឺយើងទទួលបានឬជាមុននឹងចាប់ផ្ដើមនៅឆ្នាំមានឆ្នាំនេះគឺថាដូចលក្ខណៈថាមុននឹងចាប់ផ្ដើមឆ្នាំនេះក្នុងរយៈពេលឆ្នាំនេះហ្នឹងគឺគេផ្ដល់ជាប្រាក់សម្រាប់ research ឲ្យយើងចឹងហ្នឹងណាដូចជាធ្នាក់ ខាង சை អេនដូចជាគេឲ្យខ្ទង់25ម៉ឺនចំណខខាងសង្គមគឺគេឲ្យយើងដូចជា20ម៉ឺនសម្រាប់ក្នុងរយៈតក្នុងមជ្ឈមមានមជ្ឈមមានទីកាសសិក្សារបស់យើងនឹងមួយទៀតនិយាយទៅអាហានបកកនេះបើសិនយើងអត់មានសញ្ញាបត្រកូរ៉េគេហៅឬក៏គេថា Top Pick Level Chapter Level 5ឡើងគឺគឺយើងនឹងម្រើឲ្យរៀនភាសាកូរ៉េរយៈពេល1ខែឆ្នាំដូចខ្ញុំអញ្ចឹងខ្ញុំ អត់មាន topic 5ទេនិយាយទៅខ្ញុំអត់ចេះកូរ៉េមកពេលដែលខ្ញុំ apply ហើយកូនហ្នឹងណាអញ្ចឹងពេលដែលខ្ញុំជាប់ខ្ញុំឡើងមកប្រទេសកូរ៉េគឺខ្ញុំត្រូវរៀនភាសាកូរ៉េរយៈពេល1ឆ្នាំហើយត្រូវប្រឡងឲ្យបាន topic 3ឲ្យគេដើម្បីយើងអាចបន្តការសិក្សាមកទៅលើថ្នាក់ខ្ពស់របស់យើងហ្នឹងអញ្ចឹងរយៈពេល1ឆ្នាំត្បូងហ្នឹងគឺខ្ញុំមករៀនកូរ៉េសិនហើយដល់ពេលដែលខ្ញុំប្រឡងជាប់បាន topic 3ហើយបាទខ្ញុំមួយបាទខ្ញុំបដូរទីលំនៅពីសាលានេះខ្ញុំរៀនភាសាកូរ៉េហ្នឹងមកសាលានេះខ្ញុំត្រូវរៀន អត់ធ្នាក់បញ្ញាបត្រជាន់គូរបស់ខ្ញុំនឹងហើយចំពោះអ្នកដែលគាត់មានសញ្ញាបត្រភាសាកូរ៉េចាប់ពី level 5ឡើងនិយាយទៅគេហៅថា topic 5ឡើងគឺគាត់មានចាំបាច់ច្នៃពីរយៈពេល1ឆ្នាំបានរៀនភាសាកូរ៉េទេគឺគាត់អាចទៅរៀនដំណាក់កាលថា directly ទៅសាលាក្រោយដល់របស់គាត់ហ្មងដំណាក់កាលថាដូចខ្ញុំអញ្ចឹងបើខ្ញុំខ្ញុំអត់មានគឺខ្ញុំត្រូវរៀនរយៈពេល1ឆ្នាំហើយប្រឡងបាន topic 3ប៉ុន្តែចំពោះអ្នកដែលគាត់ មានហើយគាត់គាត់បានដាក់រៀនភាសាកូរ៉េទីនេះគឺគាត់ទៅអឺសាលាក្រៅទៅសាលាដែលគាត់ត្រូវរៀនអឺក្រៅដល់តែម្ដងតែយើងຖືដូចម្នាក់ដើម្បីអាចដាក់ពាក្យអាហារវករដ្ឋាភិបាលកូរ៉េហ្នឹងតំបូងនេះបាននិយាយទៅអាហារវករដ្ឋាភិបាលកូរ៉េមួយនេះដែលគេហៅថា GKS ហ្នឹងគឺរបៀបដាក់គឺគេមានពីរបៀបគឺគេដាក់តាម Embassy Track ឯហ្នឹង University track និយាយទៅខ្ញុំនិយាយប្រាប់ថាអេ Embassy track ហ្នឹងមិនដូច Embassy track ហ្នឹងមិនអឺ University track ហ្នឹងគឺមានថាគឺយើង apply ទៅតាមសាលាណាមួយនៅក្នុងប្រទេសកូរ៉េដែលយើងចង់រៀនដូចថាឥឡូវយើងស្គាល់សាលាមួយហ្នឹងយើងចង់មករៀននៅសាលាមួយហ្នឹងអញ្ចឹងយើង apply អឯកសារយកទាំងអស់គឺយកផ្ញើមកដល់មកឲ្យសាលាគេផ្ទាល់នៅប្រទេសកូរ៉េក្នុងតំបន់នោះតែម្ដងហើយបើចំពោះ Embassy track ហ្នឹងគឺមានថាគឺយើង apply នៅក្នុងស្ថានទូតរបស់ប្រទេសកូរ៉េដែលនៅក្នុងប្រទេសរបស់យើងផ្ទាល់ដូចថាឥឡូវយើងនៅប្រទេស កម្ពុជាប្រទេសខ្មែរយើងនឹងយើងចង់ apply មកទៀតនៅសាលាកូរ៉េអញ្ចឹងគឺយើងយកអឯកសារទាំងធម្មតានឹងគឺយើងយកត apply នៅស្ថានទូតរបស់កូរ៉េនឹងនៅដែលមាននៅក្នុងប្រទេសរបស់យើងផ្ដัวតែម្ដងដូចខ្ញុំអញ្ចឹងគឺខ្ញុំជាប់ហៅបកមកតាមរយៈខ្ញុំ apply តាម University track ដែលមានថាខ្ញុំស្គាល់សាលាមួយនៅក្នុងប្រទេសកូរ៉េនឹងអញ្ចឹងគឺខ្ញុំផ្ញើអឯកសារទាំងអស់របស់ខ្ញុំមកនឹងគឺខ្ញុំផ្ញើមកសាលាដែលខ្ញុំចង់រៀនសាលាខ្ញុំស្គាល់នៅប្រទេសកូរ៉េនឹងតែម្ដង ਜੀ ទៅឲ្យលំអិតចម្ពោះ University truck ហើយនឹង Embassy truck ហ្នឹងខ្ញុំនឹងចេញវីដេអូមួយទៀតខ្ញុំនឹងនិយាយអំពីប្រភេទនៃការដាក់អីវ៉ាន់ទាំងពីរនឹងតែម្ដងនិយាយទៅខ្ញុំជាឲ្យបានក្បោះក្បាយជាវីដេអូមួយនេះវីដេអូមួយនេះគឺខ្ញុំធ្វើឡើងដើម្បីគ្រាន់តែប្រៀបធាខ្ញុំមកនិយាយតាមរយៈអីគេធ្វើម៉េចបានខ្ញុំដាក់ជាប់មកបានខ្ញុំដាក់តាមរយៈអីគេចឹងហ្នឹងណាខ្ញុំប្រហែលត្រួសត្រាស់ហេចម្ពោះវីដេអូបន្តមួយទៀតគឺខ្ញុំនឹងប្រៀបលំអិតថា University Trump ខ្ញុំដាក់មក Embassy Trump ខ្ញុំដាក់ថាខ្ញុំដាក់មកចឹងណាអតាធឺដូចម្នាក់ដើម្បីទទួលបាន program ពីអហានិកមួយនេះនិយាយទៅអកញ្ញុំគឺខ្ញុំទទួលបាន program ពីអហានិកមួយនេះតាមរយៈមិទ្ធិភ័ក្ដរបស់ខ្ញុំនិយាយទៅខ្ញុំមានមិទ្ធិភ័ក្ដខ្ញុំម្នាក់គាត់ធ្លាប់ apply មុនខ្ញុំមួយឆ្នាំចឹងទៅខ្ញុំបានទទួល program ពីគាត់ហើយហ្នឹងក៏ខ្ញុំមានចំណាប់អារម្មណ៍ថាខ្ញុំចង់មករៀននៅនឹងណใดនៅសាឡាណใดក៏ដាក់ដែរអញ្ចឹងក៏ខ្ញុំ អរលក្ខណៈថាខ្ញុំសួរនាំពីគាត់ហើយតទៅមកខ្ញុំចូលឆែកទៅលើអ៊ីនធឺណិតដូចជាគេបសាយរបស់ហិរពកមួយហ្នឹងអញ្ចឹងខ្ញុំដាក់ឲ្យអ្នកនរគ្នាមើលគឺ study in career ហើយអ្នកនរគ្នាអាចចូលទៅក្នុងគេបសាយមួយហ្នឹងដើម្បីឆែកមើលអំពីពព័មានហិរពកមួយហ្នឹងលក្ខណៈថាក៏អាចស្វែងរកអំពី requirement របស់គេអញ្ចឹងណាហើយមួយទៀតក៏យើងអាចសួរនាំទៅលើអ្នកដែលគាត់ធ្លាប់បានដាក់ហិរពកមួយហ្នឹងហើយមួយទៀតក៏ទៅលើអ្នកដែលគាត់ អ uh, ឺសិស្សច្បងដែរគាត់បានដែរគាត់រៀននៅនឹងចឹងដូចអ្នកណាគាត់មានគាត់ស្គាល់អឺសិស្សច្បងមកគាត់ដែរគាត់កំពុងតែរៀននៅក្នុងប្រទេសកូរ៉េនឹងចឹងគាត់អាចតតជាមួយសិស្សច្បងមកគាត់ថាហើយសួរនាំមកគេថាតើធ្វើដោយមិត្តឯកដើម្បីអាចមករៀននៅទីនេះបាននិយាយទៅគឺយើងសຽបអបិសាទគ្នាចំពោះអ្នកដែលគាត់អឺឈប់មករៀននៅប្រទេសកូរ៉េនឹងណាគឺគាត់ស្វាគមន៍មែនតើចំពោះបងអូនដែរគាត់មានអំណរចិត្តមករៀនចឹងចាំថាថាយើងចង់រៀនយើងស្គាល់គេយើងអាចតតទៅសិស្សច្បងរបស់យើង ឬក៏សួរអ្នកដែលគាត់ធ្លាប់បានដាក់ពាក្យអញ្ចឹងណាពួកគាត់គឺស្វាគមន៍ជំនួយក្នុងការចែកមើលលេខប័ណ្ណពិសោតក៏ដូចជាអ្វីៗគាត់បានដឹងអំពីហៅកងមួយនឹងទៅលើរបស់ទៅឲ្យយើងអញ្ចឹងណាអញ្ចឹងវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេគឺខ្ញុំនិយាយត្រួតត្រុសអំពីហៅកងមួយនឹងហើយបើសិនជាអ្នកនរគ្នាមានចំណាប់អារម្មណ៍ក្នុងការដាក់ពាក្យមកសិក្សានៅក្នុងប្រទេសកូរ៉េតាមវិជាហៅកងមួយនឹងគឺអ្នកនរគ្នាអាចត្រៀមអាចខ្សែផ្សេងផ្សេងហើយដូចជានៅក្នុង អខ្ញុំនឹង attach ជាមួយនឹង file ដែលយេ MP guideline របស់ហត្ថលេខាមួយនេះនៅក្នុង description ចឹងអ្នកខ្ញុំអាច check មើលបានហើយអ្នកនរអាចត្រៀមខ្លួនដាក់ហត្ថលេខាមួយនេះព្រោះហត្ថលេខាមួយនេះជាទូទៅគឺគេនឹងបាក់ឲ្យយើងដាក់ពាក្យនៅក្នុងកំឡុងពេលកណ្ដាលខែ2យើងទៅក្នុងកំឡុងពេលកណ្ដាលខែ2គឺគេបើកឲ្យយើងដាក់ពាក្យឯកទាំងអឺបណ្ឌិតនិងអនុបណ្ឌិតគឺយើងអាចដាក់ពាក្យបានណ៎ជាចុងក្រោយខ្ញុំអត់មានអីទេគឺអរគុណអ្នកនរហើយសូមអ្នកនរជួយ subscribe និង like ទលាឆាណែល YouTube របស់ខ្ញុំផងហើយខ្ញុំនឹងបន្តចេញវីដេអូធ្វើថ្មីដូចជាការសិក្សាការដើរលេងក៏ដូចជាការរបស់ក្នុងប្រទេសកេរខាងត្បូងហ្នឹងអញ្ចឹងជួបគ្នានៅក្នុងវីដេអូក្រោយអរគុណជ្រាបលាបាយបាយ